រៀបចំឧបករណ៍ធ្វើការសម្អាតជុំវិញស្ថានីយ៍ឲ្យបានរាបស្មើយើងប្រើម៉ែត្រវាស់និងប្រើប្រាស់ពុម្ពដើម្បីកំណត់ទីតាំងចាក់បេតុងនិងចាក់បេតុងចម្ងាយ 0.7 ម៉ែត្រពីបន្ទប់និងកម្រាស់ 7 សង់ទីម៉ែត្របន្ទាប់ពីចាក់បេតុងរួចអនុវត្តលាបថ្នាំបន្ទប់ប្រសិនបើស្ថានភាពបន្ទប់ចាស់ហើយរៀបចំស្ថានីយ៍ឡើងវិញទៅតាមឆែកលេខ